តោះយើងចេញដំណើរបេសកកម្មជាមួយ The Tro Game អេយ៉ាចែម៉ែថ្ងៃនេះ មានម៉ូតូឡានជាច្រើនគ្រឿងសម្រាប់ការធ្វើទៅបេសកកម្មទៅមើលអូនអូននៅកោះពេជ្រនិងកោះនរាចំម៉ែអើយកោះនរាអីហើយឥឡូវនេះរំដឹងថាជីមួយណា មានទាំងម៉ូតូមានទាំងឡានហើយអត់ដឹងជីមួយណាទេជិះយន្តហោះហើយមើលទៅនោះមើលទៅខាងក្រៅខៀវស្រងឹតឡើងពណ៌ខ្មៅភីងភីងពណ៌បៃតង ដូចនួនអងសាសងជាមួយបងនៅក្នុងស្ថានសួគ៌អីយ៉ាមិនធម្មតាទេមិនធម្មតាទេយើងចេញដំណើរទៅហើយមើលទៅបើកថមភេរចៈនេះមើលច្រឡំភេរចៈភេស្មានតែភេរចៈមិញនិយាយអត់ចង់ច្បាស់អីអាចោលផ្លោះចំចំយាយកើតមកមកជាតិធាតុមួយចានមិនឲ្យបានស្គាល់រសជាតិជីយន្តហោះនេះមើលចំម៉ែ អេលិកកងតានោះទៅហើយចើម៉ែអើយតំណងអាអាយ៉ាចេញពាណិជ្ជកម្មតែអីឥឡូវយើងបានជាហើយទៅហើយអឺយើងជិះទៅមើលនៅក្នុងកំពង់សោមសទឹកសមុទ្រណាអូយចំម៉ាអត់មានអូនអូនណាមកមើលសោះអីតែអីជីកឆ្វែចុះឆ្វែឡើងមើលលេខធ្លាក់ទឹកងប់ចៃមកដឹងអីទៀតឡើយអញអើយអញចំយាយពូអើយពូមានពូពូមីងមីងណាលក់អីនៅក្រោមទេក្លៀនដល់ហើយបើសិនតែមានប្រាប់ខ្ញុំផងប្រាប់ក៏មិនលឺដែរខ្ញុំនៅក្នុងឧទ្ធម្ភាគចចំម៉ាឆ្វែលវិញសមុទ្រមួយហើយជីចុះជីឡើងដល់កោះរងឡើចំយាយអាយ៉ាធ្លាក់ងាប់ក្នុងទឹកគ្មានឃើញស្មៅឡើយអាប់ត្រូវក្របបែបបត់ទៅវិញចំម៉ែអើយជីវិតរើជីវិតកើតមកមួយជាតិនេះគ្មានអីស្នាញ់ណាអើយអាស្មោះក៏ស្មោះអីក៏អីតែអត់មានសង្សារដល់កើតតែមកចំម៉ែអើយជុំជុំជុំប្រាសាទអីនោះអត់ស្គាល់ថាឈប់ចុះលេងហើយអើអីទៅចុះជាតិខ្នល់ថ្នាក់ជាតិយើងអាទៅមើលអូនអូនលោជីម៉ូតូកាត់ទៅក៏ធ្វើដំណើរកាត់ចុះផ្លឹបដើរទៅខ្នល់មួយមើលចុយម៉ាជីវិតអាចុះពីលើឧទ្ធម្ភាគចក្រហើយលើទៅមើលអូនអូនដែលនៅតាមដងផ្លូវសួនសុគាចំម៉ែអើយមើលមើលអាមានជនល្មើសណាជីធ្វើដំណើរខុសច្បាប់អីទាំងកុំដូចអាមួយនោះលីលើលីលើជាសារព័ត៌មានសោះទៅខាត់ឡានគេឆែកមើលអីអាចោផ្លោកចំគេចាំគេឲ្យរៀនវិជ្ជាជីវៈជាអ្នកសារព័ត៌មានឯចេះតែឆែកឆែកអត់ចេះមើលថាពីណាពីណីទេអីភារកិច្ចយើងបានតែផ្សព្វផ្សាយតាក់ទងនឹងព័ត៌មានផ្សេងផ្សេងបែរតែផ្សព្វផ្សាយជាងខុសងាប់ចៃម៉ែផ្លូវផ្លូវអត់ត្រូវក្រំឯឆាបបាក់ឆាបខ្ញុំស្មានថាបងឯងមានស្រីស្អាតក្នុងឡានចាមិញណាខំឲ្យឈើបាត់ទៅចាស់មកទៅចាស់អីចាអមួយទីឡូវឯងចាំមើលមើលលោកមានស្រីស្អាតអីចឹងខ្ញុំចង់មកថាស្រីស្អាតអីឆោបងឆោឆោមានស្រីស្អាតហើយបងអត់មានទៅចាស់អាផ្លោះចំមានស្រីស្អាតក្នុងឡានយើងអត់ឆ្លើយឯងអាឌឺបែចុយម៉ែចាំមើលកំដប់ដៃប្រាស់យូឡាយចេញទៅអើយប៉ាំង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 អាផ្លោះចំសួនមាត់ឯងឆ្លើយអាក្មេងឆ្លើយបែចុយម៉ែមើលអា